តាមសាលាឃុំតាមស្អីក៏ដោយតាមសាលាឃុំសាលាស្រុកបិទលេខទូរស័ព្ទសម្រាប់ឲ្យប្រជាពលរដ្ឋទេប្តឹងអារឿងខូចខលប៉កែរឿងខូចខលរឿងចេះគៀបសង្កត់ចេះសម្លុតកំហើកគេសម្លក់សម្លឹងប្រើពាក្យសម្ដីចាក់ដោតដាក់ប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋឈឺចាប់ហ្នឹងមែនទេគ្មានធ្វើដើម្បីអីតែធ្វើដើម្បីតែលុយទេបងប្អូនអត់មានធ្វើដើម្បីស្អីធ្វើដើម្បីតែលុយគាត់ចាក់ដោតភាសាគាត់ចាក់ដោតដាក់យើងធ្វើម៉េចឲ្យតែបានលុយឲ្យតែយើងធ្លាក់លុយអាហ្នឹងរឿងអញ្ញាធ្វើថ្នាក់ក្រោមហ្នឹងបើខ្ញុំសំណូមពរទៅថ្នាក់លើថាឲ្យឲ្យទលំទលាយលេខទូរស័ព្ទប្រទេសប្តឹងមកឲ្យប្រជាពលរដ្ឋទេប្តឹងហើយមានបញ្ហាតំបន់ណាឃុំណាអញ្ចឹងគឺឃើញគេប្រឡងបាក់ដប់ឃើញបងប្អូនខ្ញុំប្រឡងបាក់ដប់នេះសិស្សសិស្សគាត់ទៅប្រឡងខ្ញុំខ្ញុំចាប់អារម្មណ៍ចាប់អារម្មណ៍រឿងមួយបងប្អូនមិនដឹងថាចាប់អារម្មណ៍ដូចខ្ញុំអត់ហើយលោកបងប្អូនអត់បានចាប់អារម្មណ៍ខ្ញុំចាប់អារម្មណ៍រឿងរឿងបាក់ដប់នោះប៉ុន្តែខ្ញុំចាប់ចាប់អារម្មណ៍ពីរចំណុចបងប្អូនមិនមែនរឿងមួយខ្ញុំខ្ញុំខ្ញុំចាប់អារម្មណ៍ពីរចំណុចរឿងតែមួយប៉ុន្តែចាប់ចាប់អារម្មណ៍ពីរចំណុចខ្ញុំឃើញអាញាធើបងប្អូនអាញាធើអាញាធើយើងសមត្ថកិច្ចយើងហ្នឹងគាត់គាត់ជួយបងប្អូនគាត់គាត់ជួយគាត់ជួយក្មួយក្មួយយើងក្មួយយើងទៅប្រឡងក្មួយបងប្អូនទៅប្រឡងទៅប្រឡងបាក់ដុំឃើញគាត់ជួយសម្រួលចរាចរណ៍ឃើញគាត់ជួយអីជួយអីលក្ខណៈខ្ញុំឃើញគាត់គាត់ជួយសម្រួលបានល្អណាស់ឃើញគាត់មានរបៀបមានរបបឃើញអាកប្បកិរិយាគាត់មានរបៀបមានរបបសមរម្យណាថ្លៃថ្នូរណាស់ខ្ញុំតសើទឹកចិត្តគាត់តសើអាញាធរសារសមត្ថកិច្ចអញ្ចឹងណាហើយខ្ញុំឆ្ងល់ចែកបងប្អូនខ្ញុំឆ្ងល់ហើយបើបើធ្វើចឹងយូរណាស់មិនដឹងប្រជាពលរដ្ឋឆ្លាញ់យ៉ាងណាទេបើពីមុនធ្វើចឹងណាបងប្អូនពីមុនអាញាធរសមត្ថកិច្ចអាលក្ខណៈក្រៅកាមេរ៉ាក្រៅកាមេរ៉ាខាងក្រៅធ្វើចឹងណាទៅណាទៅណីចឹងជួយជាប្រវត្តិសម្ដីសម្ដៅអីសមរម្យអាកប្បកិរិយាសមរម្យដោយតែក្នុងនេះចឹងណាដោយតែក្នុងក្នុងកាមេរ៉ាចឹងមិនដឹងល្អយ៉ាងណាទេបើសិនជាខ្ញុំវិញខ្ញុំថាជួបទៅណាក៏លើកដៃជំរាបសួរលើកទៅណាក៏ជំរាបសួរគាត់ដែរឃើញពួកគាត់ធ្វើចឹងណាជំរាបសួរគាត់លក្ខណៈគោរពគោរពស្រឡាញ់គាត់ហ្មងគោរពស្រឡាញ់គាត់ឲ្យតម្លៃពួកគាត់ណាប៉ុន្តែនៅនៅខាងក្រៅគឺមិនមែនចឹងទេបងប្អូនដឹងស្រាប់ហើយគឺអាញាធរសមត្ថកិច្ចយើងនឹងគឺគឺនៅខាងក្រៅគឺជាងៃចងាងណាស់សម្ដីសម្ដៅអាក្រក់អាក្រៃមិនសូវសមរម្យប៉ុន្តែខ្ញុំនៅតែសរសើរបងបងអាញាធរដែរល្អល្អខ្ញុំអត់និយាយទាំងអស់ទេខ្ញុំនិយាយតែពួកអាខ្លះទេពួកអាខ្លះគឺអានឹងក្រៅនឹងអាក្រក់ណាស់សម្ដីសម្ដៅវាចាក់ដោតឌឺដងឲ្យយើងឈឺចុកចាប់ណានឹងពួកអាញាធរពួកសមត្ថកិច្ចហ្នឹងតែអ្នកមានអ្នកល្អក៏នៅតែល្អហ្នឹងគាត់ថាយើងលក្ខណៈយើងមិនសូវចាប់អារម្មណ៍គាត់ល្អល្អអញ្ចឹងយើងចិត្តឲ្យឲ្យទៅអញ្ចឹងណាអ្នកខ្លះមិនសូវចាប់អារម្មណ៍ហើយអ្នកខ្លះមិនសូវឲ្យតម្លៃទៀតអ្នកខ្លះមើលងាយគាត់ទៀតគិតហ្នឹងលក្ខណៈថាដូចស្រុះលោពេលថារត់វាធ្វើការវាស៊ីតែប្រាក់ខែណាពួកអស់ហ្នឹងវាទៅចឹងវាល្អវាចេះធ្វើចឹងទៅពួកវាសំដែងហ្នឹងពួកវាវាចេះធ្វើនេះវាចេះតែធ្វើធ្វើចឹងទៅដើម្បីលក្ខណៈថាអងអឲ្យទៅដល់ខែបើកលុយដល់ខែបើកលុយអ្នកខ្លះគាត់ប្រមាថជាប្រវត្តិយើងខ្ញុំនិយាយអ្នកខ្លះខ្ញុំមិននិយាយទាំងអស់ទេអាចប្រមាថអាញាធរប្រមាថសមត្ថកិច្ចប៉ុន្តែសមត្ថកិច្ចខ្លះអាញាធរខ្លះគាត់គាត់ចិត្តល្អល្អមែនសរសើរទឹកចិត្តគាត់ប៉ុន្តែពួកអាខ្លះហ្នឹងគឺអាក្រក់អាក្រៃណាស់ប៉ុន្តែពួកអាខ្លះវាមានច្រើនទៀតណាមិនមិនតិចទេខ្ញុំពេលពួកអាខ្លះគឺមានច្រើនគឺខ្ញុំសង្កេតឃើញឃើញច្រើនហើយប៉ុន្តែបើបើបានចូលកាមេរ៉ាបើថាពួកវាធ្វើស្អីខុសវាធ្វើស្អីខុសយើងគាត់លើកទូរស័ព្ទមើលស្អីហ្នឹងអត់បានថតផងហ្នឹងភ័យវាឆ្លេឆ្លារត់មកកញ្ឆក់កញ្ឆេញទូរស័ព្ទយើងថាយើងថតហើយយើងបញ្ជាក់ថាខ្ញុំមានថតណាបងខ្ញុំមានថតណាអាខ្លះគ្នាគាត់អូស TikTok ខ្លះគាត់អីចឹងមនុស្សជុំមើលយើងទំនេរអង្គុយទំនេរកម្មករដូចចាប់ឡានចាប់អីបងប្អូនហើយយើងកូនចៅគេយើងអង្គុយគៀនខាងយើងមានធ្វើអីទំនេរចេះអូសខ្វាច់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 អង្គុយអូស TikTok អូស Facebook អីហ្នឹងហើយស៊ុនស៊ុំមកកញ្ឆក់កញ្ឆេញសម្ដីដៅអាក្រក់អាក្រៃដាក់យើងថាខ្លាចយើងថតហើយសួរថាធ្វើចឹងធ្វើអីបើបើយើងមិនខុសយើងកុំខ្លាចយើងអត់ធ្វើអីខុសយើងធ្វើតែល្អយើងធ្វើតាមបទបញ្ជារបស់ថ្នាក់លើយើងមានទៅធ្វើបាបធ្វើអីគេហ្នឹងយើងកុំភ័យហើយថារំខានសមត្ថកិច្ចធ្វើការឯងមកថតអញអញអីចឹងឯងរំខានសមត្ថកិច្ចធ្វើការណាឯងអញទេមករងឯងមកគេបបៃខ្នោះភ្លាមសម្ដីសម្ដៅគាត់និយាយចឹងដាក់យើងឯងសមត្ថរំខានសមត្ថកិច្ចធ្វើការគេមានលេខសម្ងាត់មានលេខពិសេសគេទេហៅមកមានទោសភ្លាមអត់បានទេអត់មានរឿងរំខានសមត្ថកិច្ចធ្វើការទេខ្ញុំមានសិទ្ធិមានតួនាទីធ្វើការងាររបស់ខ្ញុំគាត់និយាយចឹងហើយយើងប្រាប់ថាបានថតទេគាត់អត់ជឿគាត់ថាគាត់កង់មួយយើងត្រង់យើងមិនឲ្យទូរស័ព្ទគាត់តែបើបើមិនឲ្យបើមិនថតមិនឲ្យទូរស័ព្ទគាត់ហើយខ្ញុំក៏តទៅគាត់វិញថាបងឯងទូរស័ព្ទចេះកាន់ប្រេះផ្ដាស់មិនដឹងទូរស័ព្ទខ្ញុំមានស្អីខ្លះដឹងទូរស័ព្ទរបស់ខ្ញុំមានស្អីខ្លះបងឯងចេះមកកាន់កញ្ចក់កញ្ឆេញមិនខ្ញុំបើបងឯងបានធ្វើអីខុសបងឯងភ័យអីខ្លះយើងថត តែថតបើថតនិយាយល្អអត់អីទេថតទៅយកទៅផុសបង្ហោះល្អល្អមិនអីទេបើថតយកទៅនិយាយប៉ះពាល់អាជ្ញាធរសមត្ថកិច្ចធ្វើការពួកខ្ញុំធ្វើការច្បាស់រាស់ច្បាស់លាស់គោរពគោលការណ៍គាត់និយាយស្អីគាត់ហើយយើងមិនចង់ឲ្យគាត់ងាយតែយើងអត់បានថតទេដោយសារយើងមិនចង់ឲ្យគាត់មិនគាត់យកទៅចុចស្អីស្អីខ្លះក្នុងទូរស័ព្ទយើងវាមានឯកសារអីសំខាន់សំខាន់គាត់ដូចទូរស័ព្ទខ្ញុំគាត់លុយ crypto ខ្ញុំពី2000ដុល្លារហ្នឹងហ្នឹងគាត់យកទៅចុចស្អីចូលឡើងឡើងលុបបាត់ហើយចឹងទៅចូល account លេងបានចុចញាក់ទេហើយមិនដឹងគាត់ល្មិចឬក៏គាត់ចុចស្អីខ្លះយើងវាអត់ដឹងអាការងារហ្នឹងវាសំខាន់អារឿងឯកជនរបស់យើងឬក៏កង់របស់យើងគាត់ចូលទៅចុចប្រេះតផ្ដាស់ទៅធ្វើម៉េចលក្ខណៈថាគាត់ទោះជាគាត់មិនធ្វើអីក៏ដោយអាហ្នឹងវាសិទ្ធិឯកជនរបស់យើងគាត់មិនមែនជាមកយកមកប៉ះរបស់យើងទេហើយមកមកនេះមកគំរាមកំហែងយើងសម្ដីអាកប្បកិរិយាមិនសមរម្យដាក់យើងយើងប្រាប់ត្រង់គាត់អត់ជឿហើយត្រឡប់មករឿងហ្នឹងវិញបងប្អូនត្រឡប់មកឃើញឃើញអាជ្ញាធរឃើញសមត្ថកិច្ចគាត់ល្អណាស់ហើយជួយសម្រួលចរាចរណ៍ឃើញខ្វែងដៃខ្វែងជើងឆ្កាដៃឆ្កាជើងខ្ញុំថាបើធ្វើអញ្ចឹងណាធ្វើអញ្ចឹងឲ្យដូចតែក្នុងកាមេរ៉ាហ្នឹងដូចក្នុងរូបភាពហ្នឹងបងប្អូនអាជ្ញាធរធ្វើឲ្យបានអញ្ចឹងរហូតធ្វើឲ្យបានអញ្ចឹងរហូតណាមិនមានន័យថាឲ្យមកធ្វើអញ្ចឹងរហូតមកជំរួលចរាចរណ៍អញ្ចឹងរហូតមិនមានន័យអញ្ចឹងទេចង់និយាយថាកប្បកិរិយាសម្ដែងឲ្យសមរម្យដូចអញ្ចឹងរហូតណាកប្បកិរិយារឹកពីអញ្ចឹងណាឲ្យចេះឲ្យនំតូនឲ្យសមរម្យអញ្ចឹងរហូតដូចតែក្នុងគេថតមកតាមទៅជួយសម្រួលចរាចរណ៍តាមទៅជួយសិស្សសាលាអីជួយសម្រួលឲ្យគាត់បានចូលប្រឡងឲ្យលឿនលឿនណាធ្វើតែចឹងឲ្យឲ្យទៅធ្វើចឹងហើយឈរដល់ឃើញគាត់ឈរឡើងទម្រាបឈរឡើង slow slow ណាឈរឡើង slow slow ដល់អោបដៃចឹងឈរអោបដៃឡើងទម្រាបហើយលក្ខណៈសម្ដែងអាកប្បកិរិយាសមរម្យបើអស់លោកធ្វើអញ្ចឹងបានរហូតណាខ្ញុំថាប្រជាពលរដ្ឋនឹងស្រឡាញ់យ៉ាងណាទេបើចំពោះខ្ញុំខ្ញុំឃើញលើកជំរាបសួរណោះលើកដៃឃើញចេះជំរាបសួរណោះស្រឡាញ់ស្រឡាញ់អាជ្ញាធរណាអាជ្ញាធរជួយអាជ្ញាធរមានទឹកចិត្តអាជ្ញាធរល្អល្អចឹងសមត្ថកិច្ចល្អល្អចឹងមន្ត្រីដែលល្អល្អចឹងណាគឺជាប្រដ្ឋស្រឡាញ់យ៉ាងណាទេប៉ុន្តែអានៅខាងក្រៅវាអត់ចឹងណាបងប្អូននៅខាងក្រៅវាអត់ចឹងទេបើធ្វើឲ្យគេមើលគឺគឺធ្វើបានល្អប៉ុន្តែខ្ញុំមិនមានន័យថាគាត់ធ្វើគាត់សំដែងទេខ្ញុំអត់និយាយចឹងទេខ្ញុំថានៅក្នុងហ្នឹងមានអ្នកខូចមានអ្នកល្អមានអ្នកខ្លះគាត់ល្អមែនខ្ញុំក៏ធ្លាប់ជួបដែរមន្ត្រីល្អល្អហើយអាពួកអាចោមសៀតនេះចោមសៀតហ្នឹងក៏ខ្ញុំធ្លាប់ជួបដែរអាទៅធ្វើស្អីអតញ្ញាណបានទៅធ្វើអីសួរមិនចង់ស្អីមិនចង់មាត់ជួនកាលស្រីស្រីគាត់អត់អីទេខាងស្រីស្រីយើងគាត់យើងសួរគាត់គាត់រស់រាយរាក់ទាក់ធម្មតាដល់តែសួរខាងប្រុសប្រុសហ្នឹងទៅស្រាប់រៀងកងៃកងោដល់ពេលទៅថ្ងៃក្រោយទៅទៅទៅចំអាខាងប្រុសប្រុសផ្នែកផ្សេងទៅគាត់ស្រួលហើយទៅខាងស្រីស្រីខាងផ្នែកខាងនោះទៅរៀងកងៃកងោនិយាយរួមតាមបកគលបងប្អូនបកគលមិនថាប្រុសឬស្រីទេមិនថាខាងមន្ត្រីស្រីគាត់មិនល្អខាងមន្ត្រីប្រុសគាត់មិនល្អខ្ញុំមិនថាចឹងទេខ្ញុំថាដោយបកគលគាត់ថាម្ដងមន្ត្រីខាងប្រុសម្ដងមន្ត្រីខាងស្រីចឹងទៅហើយសួរយើងសួរគាត់គាត់រៀងកងៃកងោដាក់យើងមិនដឹងថាគាត់ល្មិចគាត់ក៏ងេងោទាស់ប្រពន្ធគាត់ទៅស្រីប្រយប់ទៅលេងស្រីប្រយប់អីចឹងមកវិញប្រពន្ធចាប់បានអីក៏មិនឬក៏មន្ត្រីខាងស្រីស្រីនោះខាងគាត់ឡើងទៅលួចតាក់តង chat មួយប្រុសប្រុសអត់ chat ជាមួយអីចឹងទៅយ៉ាងឡើងយ៉ាងម៉េចយើងអត់ដឹងអាហ្នឹងផ្ទៃក្នុងរបស់គាត់ប៉ុន្តែការងារគឺផ្សេងម៉ោងការងារបម្រើប្រជាពលរដ្ឋគឺផ្សេងអាម៉ោងឯកជនរបស់យើងផ្សេងអត់មានយកមកធ្វើខ្មេះខ្មោះខ្មីខ្មោដាក់តាមសំពើចិត្តរបស់យើងទេអត់ទេខ្ញុំថាបើថ្នាក់លើធ្វើចេះគឺល្អខ្ញុំសនំពើប្រហែលសារហើយប៉ុន្តែដូចជាអត់មានអ្នកណាចាប់អារម្មណ៍អីទេមិនដឹងឬក៏ថ្នាក់លើលោកអត់ឃើញណាដោយសារវីដេអូខ្ញុំវាទៅធ្វើទៅនិយាយប្រេះផ្ដាស់អញ្ចឹងហើយលោកអញ្ញាធើលោកមិនទាន់ឃើញចង់មិនមិនត្រឹមអញ្ញាធើខ្ញុំថាចង់ស្នើទៅថ្នាក់លើស្នើថ្នាក់លើឲ្យបើថាលក្ខណៈរាជរដ្ឋាភិបាលលោកលោកបានឃើញបានដឹងអញ្ចឹងខ្ញុំចង់ស្នើថាចេះមន្ត្រីថ្នាក់ក្រោមក្រោមគឺមានបិទលេខទូរស័ព្ទបងប្អូនគឺបិទលេខទូរស័ព្ទតាមសាលាឃុំតាមស្អីក៏ដោយតាមសាលាឃុំសាលាស្រុកបិទលេខទូរស័ព្ទសម្រាប់ឲ្យប្រជាពលរដ្ឋទេប្តឹងខ្ញុំខ្ញុំចំណុចទៅហ្នឹងខ្ញុំដូចអត់ទាន់ឃើញសាធាលក្ខណៈខ្ញុំខ្ញុំឃើញនេះដែរបងប្អូនខ្ញុំឃើញមានមានតាមទូរស័ព្ទតើមានមានអីខ្ញុំឃើញមានឃើញមានថាដូចជាមានចង់ប្តឹងចង់រាយការណ៍ទៅថ្នាក់លើអញ្ចឹងដោយឲ្យមានសុវត្ថិភាពមានខ្ញុំឃើញមានគាត់ថាវាអត់ទលំទលាយពេញលេញទេខ្ញុំថាបើបិទតាមឃុំបងប្អូនបិទតាមឃុំតាមប៉ុស្តិ៍តាមស្រុកហ្នឹងបិទអាយើងបិទតាមជាងហ្មងបិទតាមតាណាបិទពេញទៅនោះឲ្យជាប្រដ្ឋទេប្តឹងហ្មងឲ្យជាប្រដ្ឋថតទុកទៅជាប្រដ្ឋថតទុកទៅដល់គាត់ដើរដើរឃើញថតលេងទុកដើរឃើញថតលេងទុកហ្មងតែមានបញ្ហាភ្លាមទេប្តឹងភ្លាម ខ្ញុំថាធ្វើធ្វើចឹងអត់នេះទេអត់សូវហ៊ានទេអត់សូវហ៊ានកងៃកងោទេបើមិនចឹងកងៃកងោដាក់ជាពលរដ្ឋ ខ្លាចទូរស័ព្ទណាបងប្អូនខ្លាចទូរស័ព្ទណាគឺតែយើងលើកធ្វើអីហ្នឹងសិតតែយើងថតព្រោះយើងលើកធ្វើស្អីស្រឹកកងៃកងោចោលមកយើងភ្លាមណាគ្នាលើកអូស TikTok សោះអាគ្នាលើកទទួល chat សោះអាគ្នាតប chat ម៉ែឪបងប្អូនសោះអញ្ចឹងអាឲ្យគ្នាលើកតបនេះកងៃកងោថាយើងអីទេអីយ៉ាងកាយើងក្មួយក្មួយ chat មកទៅយើងបានតបតែក្មួយអន់ចិត្តមួយក្មួយ chat មកពូនេះពូគាត់បានតបបានមើលលើកមើលចុះមើលឡើងទៅគេថាឯងហ្នឹងលួចថតអីនោះអញ្ចឹងណាពេលខ្លះយើងលើកពេកខ្ពស់ពេកខ្លះគេថាយើងថតយើងលើកលើកទៀបពេកយើងកាវាដាក់ចុះដៃមនុស្សវាមិនមិនដឹងលើកទៀបខ្ពស់យើងកាម្ដងលើកទៀបជួនកាលលើកលើកឆាច់ខ្ពស់អញ្ចឹងទៅជួនកាលលើកនឹងទៀបអីចឹងវាអត់ទៀងវាភ្លេចខ្លួនភ្លេចគិតថាគេចាំមើលយើងថតមិនថតអីចឹងណាថាយើងថតអីអត់បានទេខ្លាចណាស់ពួកគាត់ខ្លាចការថតខ្លាចអីណាតែបើថាអារឿងខូចខលបកែរឿងខូចខលរឿងចេះគៀបសង្កត់ចេះសម្លុតកំហើកគេសម្លក់សម្លឹងប្រើពាក្យសម្ដីចាក់ដោតដាក់ប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋឈឺចាប់ហ្នឹងមែនទេគ្មានធ្វើដើម្បីអីតែធ្វើដើម្បីតែលុយទេបងប្អូនអត់មានធ្វើដើម្បីស្អីធ្វើដើម្បីតែលុយគាត់ចាក់ដោតភាសាគាត់ចាក់ដោតដាក់យើងធ្វើម៉េចឲ្យតែបានលុយឲ្យតែយើងធ្លាក់លុយអាហ្នឹងរឿងអញ្ញាធ្វើថ្នាក់ក្រោមហ្នឹងបើខ្ញុំសំណូមពរទៅថ្នាក់លើថាឲ្យឲ្យទៅលំទលេលេទូរស័ព្ទប្រទេសប្តឹងមកឲ្យជីវរដ្ឋទេប្តឹងហើយមានបញ្ហាតំបន់ណាឃុំណាអញ្ចឹងគឺទេប្តឹងឲ្យពួកគាត់ទេប្តឹងបងប្អូនយល់ដូចខ្ញុំអត់ខ្ញុំចង់ស្នើទៅថ្នាក់លើឲ្យលោកធ្វើចឹងដល់ពេលអញ្ចឹងអក្រក់វត្តអត់សូវហ៊ានទេខ្លាចដល់ឃើញដើរយើងដើរទៅក្បែរអាលេខទូរស័ព្ទដើរក្បែរអាកន្លែងគេបិទហ្នឹងណាឃើញយើងថតយើងអីចុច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 អានោះអត់ស្រួលទេអានោះអានោះស្រួលចង់ប្តឹងអញអានោះស្រួលថតទុកទុករីកាទុកអីអត់ហ៊ានទេទាំងប្រុសស្រីចេះយកចិត្តយកថ្លើមយើងខ្លាចខ្លាចយើងទេប្តឹងថ្នាក់លើតែទេប្តឹងថ្នាក់លើថ្នាក់លើសួរជីកឬជីកគួរភូមិណាឃុំណាតំបន់ណាអញ្ចឹងគេគេចាប់ដើមរឹតបន្តឹងខ្លាចគេអញ្ចឹងបើថាពួកអាមត្រីក្រោមពួកល្បីច្រើនណាស់ហើយយើងបងប្អូនយើងរងគ្រោះមានបញ្ហាជេរទៅថ្នាក់លើជេរទៅរដ្ឋាភិបាលជេរទៅថ្នាក់លើជេររដ្ឋាភិបាលហ្នឹងទៅរដ្ឋាភិបាលលោកមានបញ្ជាឲ្យមកធ្វើចឹងឯណាបើពួកគាត់មកធ្វើចឹងខ្លួនឯងបើយើងថាពេលខ្លះពួកគាត់លក្ខណៈនេះគាត់អត់លុយចូលក្រៅអូខេមន្ត្រីមន្ត្រីគាត់អត់លុយចូលក្រៅអូខេតែខ្លះគាត់អត់លុយយកទៅធ្វើអីធ្វើអីផ្សេងរឿងគាត់វាយបៀវាយប៉ោងហ្នឹងខ្ញុំគាត់ទីហោទេគាត់មិនគ្រប់គាត់មិនគ្រប់គាត់រឿងកងៃងោគាត់ធ្វើចឹងគាត់ប្រើសម្ដីមិនសូវសមរម្យអាហ្នឹងខ្ញុំនិយាយរឿងពិតតាមថ្នាក់ក្រោមក្រោមបងប្អូនគឺគឺមិនមែនរិះគន់ទាំងអស់ទេមិនមែនជេរបតិចទាំងអស់ទេមិនមែនបន្ទោសទាំងអស់ទេហើយក៏មិនមែនគិតថាពួកគាត់ធ្វើចង់គាត់ពួកគាត់សំដែងដែរជួនកាលគាត់ល្អមែនការថ្នាក់លើវិជាមកតែគាត់មកធ្វើទៅធ្វើឲ្យថ្នាក់លើមើលគាត់ថាបានអាហ្នឹងខ្ញុំគាត់ទីហោទេខ្ញុំអត់ចោទគាត់ទេប៉ុន្តែខ្ញុំសូមសំណូមពរថាបើអស់លោកធ្វើអញ្ចឹងណាធ្វើអញ្ចឹងឲ្យវាសមរម្យកាយវិការឲ្យលំទោនដាក់ពលរដ្ឋអញ្ចឹងហើយខ្ញុំឃើញឈរឡើងទម្រាបទម្រាបទម្រាបឈរស្ដោបដៃចេះឡើងគ្រប់ថាថាធ្វើសមរម្យកັບកិរិយាគាត់ថ្លៃថ្នូរណាសមរម្យណាខ្ញុំថាបើធ្វើអញ្ចឹងទៅរហូតដល់ជាប្រដ្ឋស្លាញ់ណាស់បើខ្ញុំឃើញជំរាបសួរចង់ថ្វាយអង្គមហ៎ឃើញចង់ថ្វាយអង្គមហ៎គឺមានអាជ្ញាធរមានមន្ត្រីយើងថ្នាក់ក្រោមក្រោមថ្នាក់មូលដ្ឋាននេះលោកល្អល្អដល់ថ្នាក់ហ្នឹងបើវាអត់មានវាកម្ររើបានយើងអ្នកខ្លះយើងឃើញមានមានដែរប៉ុន្តែលក្ខណៈគាត់មានភាគរយគឺតិចតិចតួចហើយអ្នកខ្លះគាត់គាត់ចង់គាត់ចង់ល្អដែរប៉ុន្តែអត់ហ៊ានជាមួយមេដូចប៉ូលីសប៉ូលីសក្រោមចឹងសាក់មួយសាក់ពីរហ្នឹងមិនហ៊ានមួយមេប៉ុស្តិ៍មេប៉ុស្តិ៍រៀងធំជាងមេប៉ុស្តិ៍ឲ្យបញ្ជាទៅណាទៅណីបញ្ជាធ្វើធ្វើអីគាត់ចេះធ្វើគាត់មិនហ៊ានប្រឆាំងមួយមេអាហ្នឹងមន្ត្រីល្អគឺខ្លាចមន្ត្រីថ្នាក់លើបើមន្ត្រីថ្នាក់លើរៀងល្អហ្នឹងចេះល្អតាមមន្ត្រីថ្នាក់លើរៀងខូចរៀងមានមិនសូវស្រួលគាត់អាក្រមក្រោមគាត់គាត់ធ្វើតាមមេគាត់ធ្វើតាមបញ្ជាដូចទៅកន្លែងចាប់ឡានចាប់ម៉ូតូខាងមុនបងប្អូនចាប់ឡានចាប់ម៉ូតូចាប់អីហ្នឹងគាត់ថាអាគេថ្នាក់លើគេដេកស្ពីងស្ពីងគេចាំទៅយកលុយអញមកចោហាក្តៅហាភ្លៀងវេទនីចង់ងាប់ហ្នឹងហើយពួកឯងមកជេរអញអញមិនដឹងទេហើយមកគាត់និយាយគាត់និយាយអញ្ចឹងអញមិនដឹងទេអញធ្វើតាមថ្នាក់លើទេថ្នាក់លើបញ្ជាអញធ្វើអញធ្វើអញ្ចឹងគាត់និយាយអញ្ចឹងតែគាត់នោះមានតែឈើហាក្តៅមានតែឈើហាថ្ងៃហាភ្លៀងទេគាត់អ្នកថាអញ្ចឹងគាត់ធ្វើថាយកតែមយកលយទៅគាត់អង្គុយក្នុងកន្លែងមលុបផឹកសិតបាកាសអង្គុយកើមពាក់ខ្លានោះក្នុងមលុបហើយតែកូនចៅគាត់នោះគាត់ប្រើឲ្យឈើហាថ្ងៃហាភ្លៀងមែនអានោះអាពេលគាត់ចាប់ហ្នឹងតែគាត់អ្នកថានោះអត់ទេគាត់អង្គុយក្នុងកញ្ចុះចឹងស្រួលហើយគាត់ធ្វើថាម៉ាមេលើលើគេស្រួលហើយពិបាកវេទនាតែអញហ្នឹងជាពលរដ្ឋគេជេរគេជេរតែអញហ្នឹងគេជេរតែពួកអញហ្នឹងពួកអញអត់ដឹងអីទេតែពិតគាត់គ្មានស្អីទេគាត់អង្គុយចាំយកលុយដែរអាហ្នឹងបើគាត់ឬធំគាត់រឿងធំជាងអ្នកអ្នកនៅកន្លែងហ្នឹងអ្នកកន្លែងមានអ្នកទូចទូចជាងគាត់គាត់ប្រើបើឈើឲ្យឈើ អាថ្ងៃទៅហូបក្តៅគ្មានទៅហូបបាយទេខ្ញុំសង្ស័យបាយសង្ស័យផ្លាស់វេនគ្នាហូបតែពេលគាត់ចាប់ណាប៉ុន្តែគាត់ចាប់គាត់ល្អដែរមិនជាខុសទេកន្លែងខ្លះគាត់ចាប់ត្រូវតែកន្លែងខ្លះគាត់មិនចាប់ត្រូវទេគាត់ចាប់យកលុយគាត់ឃើញខុសគាត់មានខ្សែមានបាក់មានពួកគាត់ដោះស្រាយតាមលុយអាហ្នឹងអញ្ចឹងអាហ្នឹងខ្ញុំនិយាយរឿងពិតខ្ញុំអត់និយាយចេះចោតគាត់អញ្ញាធ្វើចោតប៉ូលីសអាណិតគាត់បាបចោតអីគាត់និយាយស្មោះត្រង់ទេមានអ្នកល្អមានអ្នកអាក្រក់គាត់អ្នកអាក្រក់វាច្រើនអ្នកល្អវាតិច រឿងវាតែប៉ុណ្្នឹងទេនិយាយរឿងបាក់ឌុបឆ្នាំហ្នឹងឃើញចាប់អារម្មណ៍ចំណុចចំណុចរឿងនេះបងប្អូនចំណុចរឿងមន្ត្រីអាជ្ញាធរអ្នកក្រោមហ្នឹងហើយនឹងសិស្សទៅប្រឡងតែប៉ុណ្្នឹងចាប់តែអារម្មណ៍តែពីរចំណុចទេឃើញឃើញសិស្សឃើញអីទៅប្រឡងបងប្អូនឃើញឃើញសិស្សឃើញអីទៅប្រឡងអញ្ចឹងអឺខ្លះឈឺអាខ្លះបតោសរោមអាខ្លះម៉ូតូបុកម៉ូតូគៀប៉ះពៀគ្នាប៉ុណ្ណឹងនៅតែទៅខ្ញុំចាប់អារម្មណ៍តែពីរចំណុចហ្នឹងទេពីរចំណុចហ្នឹងគឺអាជ្ញាធរនិងសិស្សទៅប្រឡងហ្នឹងឃើញអាមួយនោះគេអាមួយបតោសរោមបងប្អូនអាមួយបតោសរោមបតោសរោមហើយគេទៅប្រឡងគេទៅប្រឡងគេកាន់ទាំងសរោមកាន់អីទៅខ្ញុំឃើញតាម TikTok ឃើញហើយប៉ុន្តែខ្ញុំខ្ញុំឃើញអន់ត្រង់នេះឃើញឃើញថាវាតស៊ូទៅប្រឡងតែអីមែនប៉ុន្តែខ្ញុំអារឿងនេះខ្ញុំអន់ខ្ញុំឃើញសក់វាវែងពេកសក់វែងសាសនាសក់វែងសក់វែងហើយអាដៃម្ខាងនេះគេកាន់អាអាអាប្រដាប់ជួសសរោមនេះហើយនឹងគេឆ្លៀតលាស់លាស់សក់ធ្វើឆិចគេឆ្លៀតលាស់គេនេះឆ្លៀតលាស់សក់ទៀតណាគេទុកសក់រឿងវែងខ្ញុំឃើញសាសនាសក់វែងវែងអញ្ចឹងខ្ញុំមិនមានអារម្មណ៍ថាម៉េចទេរិះគន់គេខ្លាចក្មេងចូលមកជេរទៀតគាត់ថាយើងឃើញសាសនាសក់វែងវាដូចអត់សមប៉ុណ្ណឹងទេបើយើងមិនមែនសិស្សយើងចង់ធ្វើម៉េចទៅទៅអានោះសិទ្ធិរបស់យើងតែយើងខ្លាចជាសិស្សយើងគួរតែគោរពតាមវិន័យរបស់សាលាគាត់កាត់សក់ឲ្យខ្លីតិចទៅឃើញក្មេងឥឡូវវាទុកសក់វាមុខវែងវែងវាមិនដឹងមិនអាស្ដាយធ្វើឲ្យលាស់លាស់ហ្នឹងខ្ញុំឃើញខ្ញុំខ្ពើមអាក្មេងអាលាស់សក់ស្អប់ឲ្យស្អប់ឃើញអាមួយតោសរោមបដាទៅប្រឡងហើយដៃមកខាងកាន់អានេះដៃខាងកាន់សភៅចេះអានេះនេះសភៅហ្នឹងស្អីហ្នឹងខ្ញុំភ្លេចដូចក្តាស់អីទេអាដៃមកខាងកាន់អាអានេះពយួតសរោមអាឈើយើងអាដែកយើងជួសរោមបើគេឆ្លៀតឲ្យលាស់សក់ទៀតហ្នឹងអាស្អីទេអាសិតតែលាស់សក់លាស់អីឯងយ៉ាងមិនថាវីដេអូមានតែប៉ុណ្្នឹងបងប្អូនខ្ញុំចាប់អារម្មណ៍តែពីរចំណុចហ្នឹងទេថាយើងយើងជុំគ្នាវីដេអូក្រោយទៀត bye bye ជំរាបលាងឹតទេងឹតមើលឡើងឃើញនិយាយយូរមើលអត់ឃើញ។